បាទសួស្តីបងប្អូនអរគុណបាទកូនកញ្ញាទាំងអស់មាន9ក្បាលឥឡូវនេះអត់ត្រង់ក្បាលហើយបងអត់ត្រង់ក្បាលហើយអញ្ចឹងនៅសល់4ក្បាលទៀតណាបងប្អូនអរគុណបងប្អូនណាដែលចង់បានកូនកញ្ញាទៅចិញ្ចឹមណាបាទមួយក្បាលតម្លៃតែ10ដុល្លារទេបាទបាទផ្ញើជូនបាទមួយក្បាលតែ10ដុល្លារទេថ្លៃដឹកអាហ្នឹងបងប្អូនដែលចេញខ្លួនឯងបាទខ្ញុំទៅខ្ចប់ជូនបាទណាកូនកញ្ញានេះមានអាយុដូចជា720ថ្ងៃហើយបាទកូនកញ្ញានេះអាយុ720ថ្ងៃហើយហើយខ្លះ71គីឡូដែរបាទខ្លះបានដល់ជា6-7ខាំបាទ6-7ខាំអញ្ចឹងមួយតម្លៃ10ដុល្លារបាទចាំបងប្អូនណាចាប់អារម្មណ៍ទំនាក់ទំនងតាមលេខទូរស័ព្ទនៅខាងក្រោមបាទអរគុណបាទជម្រាបលាបាទ